លួលាខ្លាំងណាស់ចាំតាមសុខចិត្តមកខ្ញុំញ៉ាំអត់នេះអូខ្ញុំញ៉ាំចូលអឺរំទៀងស្ដាប់ចុងគាត់បេះដូងឡើយនេះខ្ចងអាំងអាហ្នឹងខ្ចងអាំងខ្ចងអាំងមើលមានអ្នកមានអ្នកចង់ញ៉ាំអីមានអ្នកចង់អីហាមកមានអ្នកចង់អីចេញមកមើលនឹងខ្ចងអាំងណាញ៉ាំអីហ្នឹងហើយមើលមុខអ្នកអាំងមើលអឺนูนูเดียวเลยมาหมดคนเลยนะเบิ่นอันนี้อ่างจองงออ่ะไลฟ์แต่ Facebook Facebook ได้นูมาไปเลยอดจองខ្ញុំញ៉ាំអត់នេះអូអឺងាញ់ណាស់ងាប់ហើយតើអឺពុះហើយឃើញហើយមិនឃើញហើយ